ចំពោះស្ត្រីដែលគាត់មានវ័យចាប់ពី30ជាង35អីឡើងចឹងទៅនៅពេលដែលគាត់ពពោះខ្លួនដំបូងវាអាចប្រឈមជាមួយជំងឺមួយចំនួនប៉ុន្តែវាមិនជាទូទៅទេខ្ញុំដូច្នេះខ្ញុំនឹងលើកយកចំណុចសំខាន់ដែលស្ត្រីប្រឈមក្នុងការដែលមានហានិភ័យក្នុងការដែលគាត់មានពពោះខ្លួនដំបូងចឹងយើងដឹងហើយថាចាប់ពីអាយុ30ជាងឬក៏35អីឡើងចឹងទៅចឹងស្ត្រីនៅពេលដែលគាត់ពពោះកូនដំបូងវាអាចប្រឈមជាមួយជំងឺជាច្រើនដូចជាជំងឺបំរុងកាឡាភ្លើងជំងឺទឹកនោមផ្អែមក៏អំពេពៃពោះជំងឺលើសសម្ពាធឈាមជំងឺកាឡាភ្លើងឬក៏ពេលខ្លះអាចកូនរលូតឬក៏សុកពាំងបាក់ស្បូនជាងនេះទៅទៀតវាអាចប្រឈមជាមួយនឹងបញ្ហាមួយទៀតដូចជាធ្លាក់ឈាមក្រោយសម្រាលឬក៏កូនកើតមកស្លាប់ឬក៏កូនស្លាប់ក្នុងផ្ទៃពោះមួយទៀតគឺអាចប្រឈមជាមួយនឹងការវះកាត់ច្រើនកំឡុងពេលដែលគាត់សម្រាលកូនជាជាងការសម្រាលដោយធម្មជាតិបើសិនបើប្រិយមិត្តមានចម្ងល់ឬក៏មានសំណួរអាចទៅលាក់ក្នុង comment ខាងក្រោមជួបជាមួយខ្ញុំបាទវិជ្ជាមន្តច័ន្ទស្នេតនៅវីដេអូបន្ទាប់